បងប្អូនណាខ្លះដែលគាត់កាត់រូបភាពបានស្អាតហើយគាត់ export ចេញអត់កើតនេះនេះយើងចូលកន្លែង export នេះទៅវាឲ្យយើង join ការ៉ូ join ជាមួយនេះបងប្អូននេះ join pro to export បងប្អូននេះ join ចេញអត់កើតទេបងប្អូននេះឃើញនេះយើង edit ស្អាតរូបភាពស្អាតមែនតែយើងចុច join pro to export នេះអត់កើតមកពីយើងបងប្អូននេះចង់ដឹងវាមកពីអីបងប្អូននេះកាត់ស្អាតហើយ edit ចេញយកវីដេអូហ្នឹងចេញទៅប្រើការងារកើតបងប្អូនមានចង់ដឹងអីនេះគឺយើងយកទៅដាក់ចេញក្រៅអត់កើតទេឬមួយក៏វាចេញក្រៅទៅវាមានបញ្ហាវាមុខយើងអត់ច្បាស់ព្រាលហើយវាញីញ័រញីញ័រអីនេះយើងកាត់ស្អាតចឹងហើយបងប្អូនអរគ្នាយកទៅចេញក្រៅអត់កើតគឺវាមកពីបញ្ហាមួយបងប្អូនអរគ្នាគឺបញ្ហាហ្នឹងគឺធ្វើមិនក៏អត់ចេញដែរបងប្អូនគ្នាកាត់ស្អាតបែបនេះហើយយើងចង់យកវាចេញគឺអត់បានទេបងប្អូនគ្នានេះពេលយើង join export បងប្អូនពេលយើង export ចេញនេះពេល export ចេញទៅឲ្យនេះនេះនេះបងប្អូនឃើញនេះ join pro to export បងប្អូនគ្នាត្រូវការដាក់លុយបានវាចេញមកដាក់លុយវាអត់ចេញទេបងប្អូនគ្នា។